ការទស្សនិច្ចទីភ្នាក់ងារសហរដ្ឋអាមេរិកបានប្រកាសថាខ្លួននឹងដាក់ទណ្ឌកម្មបន្ថែមទៀតលើរបបយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាដើម្បីឲ្យរបបមួយនេះពិបាកនៅក្នុងការរកចំណូលដើម្បីទិញអាវុធនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP ដែលបានចេញផ្សាយនៅថ្ងៃទី22ខែមីនីឆ្នាំ2023 មន្ត្រីជាន់ខ្ពស់មួយរូបនៃក្រសួងការបរទេសអាមេរិកបាននិយាយនៅថ្ងៃពុទ្ធសប្តាហ៍នេះថាទីក្រុងវ៉ាស៊ីនតោនបានប្រកាសដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងអង្គភិបាលនីតិក្នុងប្រទេសមីយ៉ាន់ម៉ានៅពាន់បានថ្ងៃខមុខទៀតនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុទ្ធទី22ខែមីនាឆ្នាំ2023ថ្លែងតែកណៈអ្នកសារព័ត៌មាននៅទីក្រុងហ្សាកាតានៃប្រទេសឥណ្ឌូនេស៊ីទីប្រឹក្សាក្រសួងការបរទេសអាមេរិក Derek Chollet និយាយថាការដាក់ទណ្ឌកម្មនឹងធ្វើឲ្យរបបយោធា មីយ៉ាន់ម៉ាកាន់តែពិបាករោគប្រឆចំនួនដើម្បីទិញអាវុធរដ្ឋមន្ត្រីពេលនេះសហរដ្ឋអាមេរិកបានដាក់តនកម្មលើបុគ្គលចំនួន80នាក់និងអង្គភាពជាង30នៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកជូលេតបានគូបញ្ជាក់ថាជាងបដិញ្ញាធាននិងពង្រឹងការដាក់សម្ពីតលើរបបយោធាឲ្យធ្វើឲ្យពួកគេកាន់តែពិបាកក្នុងការរកប្រឆចំនួនដែលជាក្បាល់ម៉ាស៊ីនជំន្រិញសង្គ្រាមរបស់ខ្លួនគូបញ្ជាក់ថាយោធាមីយ៉ាន់ម៉ាបានបដួលរំលំរដ្ឋាភិបាល Civl កាលពីឆ្នាំ2021ហើយចាប់តាំងពីពេលនោះបានដឹកនាំការ បងក្រាប់លើការមិនពេញចិត្តនីនីយចំពោះរបបនេះធ្វើឲ្យប្រទេសធ្លាក់ចូលទៅក្នុងភាពពឹកពោសហរដ្ឋអាមេរិកក៏ដូចជាបណ្ដាប្រទេសលោកខាងលិចផ្សេងទៀតបានដាក់តនកម្មជាបន្តបន្ទាប់ដែលបដិដលើសមាជិកនៃរបបយោធាទីភ្នាក់ងាររដ្ឋាភិបាលយោធានិងក្រុមហ៊ុនដែលគ្រប់គ្រងដោយយោធាជាការទុបស្កាត់ផលិតភាពក្នុងការប្រមូលថវិកាដើម្បីបំរើដល់សកម្មភាពរបស់ខ្លួន mitinee ឧបត្ថម្ភដោយពេទ្យសជ្ជៈពើកម្លាំងវឹកពិសាវឹកបង្ការធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង